ពាក្យទូលមានរបស់ពុទ្ធហ្នឹងគឺអប់រំមនុស្សឲ្យស្ងប់មកឲ្យស្ងប់មិនឲ្យធ្វើអំពើអាក្រក់ឈ្មោះថាសន្តិភាពហ្នឹងបងនេះជាកត្តាមួយសំខាន់សម្រាប់ពុទ្ធសាសនាដែលលោកទូលមានគឺមានប្រយោជន៍ទាំងអស់សម្រាប់មនុស្សមិនមែនសម្រាប់តែខ្មែរអ្នកកាន់ពុទ្ធសាសនាទេណាមនុស្សជាតិលើពិភពលោកអាត្មាសូមជម្រាបថាពុទ្ធសាសនានេះប្លែកនឹងសាសនាដទៃទី1ព្រះពុទ្ធគឺជាមនុស្សទី2ព្រះធម៌គឺជាពាក្យទូលមានព្រានបដៅរបស់ព្រះពុទ្ធទី3ព្រះសង្ឃនេះជារតនៈក្នុងពុទ្ធសាសនាអត់មានបានទាក់ទងនឹងអ្វីខាងក្រៅទេគឺសត្វតែមនុស្សទាំងអស់បងឬដែលឈ្មោះថាពុទ្ធៈនេះប្រែនៃម្យ៉ាងថាលោកអ្នកទូលមានព្រានប្រដៅពួកមនុស្សទាំងអស់ឲ្យប្រព្រឹត្តល្អដោយកាយវាចាចិត្តទូលមានមនុស្សលោកត្រាស់ដឹងពីសភាវៈធម្មជាតិនៅលើលោកនេះគឺមានហេតុមានផលទូសំដែងពីហេតុផលជាពិសេសបំផុតគឺព្រះពុទ្ធលោកអ្នកអប់រំទូលមានមនុស្សឲ្យប្រព្រឹត្តល្អដោយកាយវាចាចិត្តឈ្មោះថាព្រះពុទ្ធលោកហាមអត់ឲ្យធ្វើអំពើអាក្រក់ទេព្រោះព្រះអង្គឆ្វេងយល់ដោយព្រះបញ្ញាញាណកាលណាមនុស្សប្រព្រឹត្តអំពើអាក្រក់នឹងបានទទួលផលអាក្រក់ពីកម្មអំពើដែលខ្លួនធ្វើហ្នឹងបានលោកអប់រំមនុស្សឲ្យធ្វើតែអំពើល្អនឹងបានទទួលផលសេចក្តីសុខដែលកើតពីអំពើល្អហ្នឹងរួចការងាររបស់មនុស្សទាំងអស់ដែលត្រូវធ្វើនឹងប្រភពធំគឺបញ្ញាព្រះពុទ្ធលោកបង្រៀនឲ្យយើងសំបញ្ញាឲ្យបានបានយើងធ្វើកិច្ចការទាំងអស់នោះបានកាលណាល្ងងខ្លៅអត់ធ្វើអីបានទេបងឯប្រភពនៃពុទ្ធសាសនាគឺបញ្ញាហ្នឹងឯងពីពាក្យទូលមានព្រានបដៅគឺទាក់ទងទៅនឹងសង្គមរបស់មនុស្សដោយច្រើនបងជីវិតរបស់មនុស្សគឺត្រូវតែធ្វើកិច្ចការងារហេតុនឹងហើយបានជាប្រទេសកម្ពុជាយើងហ្នឹងព្រះមហាក្សត្រនិងរាជរដ្ឋាភិបាលលោកលើកយកពុទ្ធសាសនាជាសាសនារបស់រដ្ឋប្រទេសដទៃទៀតអត់មានទេណាមកពីលោកសិក្សាទៅឃើញអត្ថន័យខ្លឹមសារពាក្យទូលមានរបស់ពុទ្ធហ្នឹងគឺអប់រំមនុស្សឲ្យស្ងប់មកឲ្យស្ងប់មិនឲ្យធ្វើអំពើអាក្រក់ឈ្មោះថាសន្តិភាពហ្នឹងបងនេះជាកត្តាមួយសំខាន់សម្រាប់ពុទ្ធសាសនាដែលលោកទូលមានគឺមានប្រយោជន៍ទាំងអស់សម្រាប់មនុស្សមិនមែនសម្រាប់តែខ្មែរអ្នកកាន់ពុទ្ធសាសនាទេណាមនុស្សជាតិលើពិភពលោកគឺត្រូវតែធ្វើការការងារដែលមនុស្សធ្វើត្រូវតែមានបញ្ញានឹងជាកម្ពូលព្រោះដើម្បីនឹងឲ្យកាយវាចាចិត្តធ្វើកិច្ចការឲ្យសំខាន់